បាទបងប្អូនខ្ញុំនិយាយអស់តាក់ទងនឹងរឿង boost ពេល live ដោយនិយាយចំណុចសំខាន់សំខាន់ណាបងប្អូនខ្លះទីមួយនៅតែស្ទាក់ស្ទើរថា page របស់ខ្លួនអាច boost ពេល live បានអត់ឲ្យតែ page របស់បងប្អូនមាន follower ចាប់ពី100ឡើងទៅគឺអាច boost ពេល live បានហើយវាកម្រណាស់ដែលអត់ណាតែបងប្អូននៅតែ boost ពេល live មិនបានមូលហេតុអីគឺរឿងទី2រឿងទី2នេះគឺជារឿងសំខាន់ខ្លាំងណាស់ត្រូវតែច្បាស់ គឺបងប្អូនត្រូវតែមាន account ដែលអាចយកមក boost ពេល live បានមិនមែន account យើងថ្មីថ្មី account ដែលមាន threshold តូចតូចអីអីយើងអាចយកមក boost ពេល live បានទេណាអត់បានទេទាល់តែ account ហ្នឹងធ្លាប់ boost account យើងធម្មតាហ្នឹងណាតែឲ្យតែធ្លាប់ boost ចាយលុយជាមួយក្រុមហ៊ុន Facebook ហ្នឹងឯងអស់រាប់ពាន់ដុល្លារបានអាចយកមកបានណា account ដែលមាន credit បែបហ្នឹងណាហើយបើបងប្អូន boost ដូចថា1ម៉ោង50ឬក៏3ម៉ោង100 3ម៉ោង50អីហ្នឹងអញ្ចឹងអា threshold នៃ account ដែលបងប្អូនត្រូវយកមក boost ហ្នឹងត្រូវតែមាន threshold ធំអាចថា100 100ដុល្លារអីឡើងអញ្ចឹងទៅប៉ុន្តែរឿងសំខាន់បងប្អូនត្រូវតេស្តសាកល្បងមើលមាន page ហើយបន្ទាប់មាន account ដូចខ្ញុំនិយាយថាត្រូវលក្ខខណ្ឌហើយតែតេស្តសាកល្បងមើលទៀតតើ boost ពេល live បានអត់ account ហ្នឹងបើ boost នៅតែមិនបាន គឺវានឹងដាក់វានឹងប្រាប់មកបងប្អូនវិញថា this account cannot use to boost ពេល live អញ្ចឹងទៅណាវាអញ្ចឹងវាបញ្ជាក់ប្រាប់បងប្អូនអញ្ចឹងរឿងមាន page រឿងទី2សំខាន់ហ្នឹងគឺរឿង account របស់បងប្អូនរឿងហ្នឹងខ្ញុំនិយាយអំពីការងារ boost ពេល live បន្តការងារ boost ពេល live មិនមែនយើងគ្រប់គ្នាសុទ្ធតែអាចមានសមត្ថភាពមានលទ្ធភាពលទ្ធភាពគឺលុយសមត្ថភាពគឺចេះនិយាយចេះអី boost ពេល live យើងសុទ្ធតែអាច boost ពេល live បានទេមិនមែនចឹងទេទីមួយត្រូវមានលុយព្រោះការ boost ពេល live ចំណាយផ្ទាល់ផ្ទាល់គឺច្រើនណាស់ចំណាយលុយច្រើនណាស់បាទច្រើនលុយច្រើនជាង boost ធម្មតាព្រោះឧទាហរណ៍ថាអ្នកខ្លះគេដាក់1ម៉ោង100អ្នកខ្លះ1ម៉ោង500គេដាក់ទៅតាមនឹងទៅតាមទឹកលុយរបស់គេអ្នកខ្លះដាក់1ម៉ោង20ដុល្លារ3ម៉ោង50ដុល្លារ60ដុល្លារអីចឹងទៅបាទអញ្ចឹងវាចាយលុយច្រើនអញ្ចឹងដើម្បីឲ្យបានចំណេញមកវិញវាពឹងទៅលើនេះសមត្ថភាពឃើញអត់មិញលទ្ធភាពគឺលុយដល់ពេលសមត្ថភាពគឺសមត្ថភាពរបស់អ្នក live តាំងពីយើងនិយាយចូលគ្នាមកបញ្ចូលនៅក្នុងហ្នឹងមកបាច់បាក់បែងចែកវែងឆ្ងាយតាំងពីរូបសម្បត្តិតាំងពីការសមត្ថភាពចេះនិយាយតាំងពីផលិតផលអឺតាំងពីចំណុចផ្សេងផ្សេងទៀតបងដែលបងប្អូនគិតលើសពីខ្ញុំណាតាំងពីទាំងអស់ហ្នឹងដល់ពេលបូកបញ្ចូលគ្នាទៅបានយើងហ៊ានសម្រេចចិត្តថាឈរ boost ពេល live ហើយចាយលុយតោះណារឿងបច្ចេកទេសក្នុងការ boost គឺស្ទើរតែអត់មានពាក់ព័ន្ធសាំញ៉ាំអីតទៅសោះថា boost ពេល live ពិបាក boost ពេល live ខ្ញុំមិនចេះរឿង boost គឺងាយស្រួលទេដូចតែយើង boost ផុសធម្មតាអញ្ចឹងឲ្យតែបងប្អូនមាន page boost live បាននិង account ពីរលក្ខខណ្ឌហ្នឹងមកគឺបងប្អូនអាច boost ពេល live បានហើយច្បាស់ហើយបងប្អូនប៉ុណ្ណឹង។